ជាយោហេពុទ្ធាសាសិរីមតោបាទបាទចឹងនៅក្នុងថ្ងៃនេះខ្ញុំបាទសឹមសុខាហើយសូមចូលមកចែករំលែកនៅបាលីសម្រាប់យកមកស្រែកជ័យឃោសនៅក្នុងពិធីពុទ្ធាភិសេកឬក៏ពិធីអភិសេកអីផ្សេងផ្សេងទៅបាទអញ្ចឹងគឺអឺបាលីនេះគឺស្រែកជ័យឃោសនៅពេលដែលព្រះអង្គទ្រង់ផ្ចាញ់មារបាទហើយផ្ចាញ់មារនេះគឺជាព្រឹត្តិការណ៍មួយដ៏សំខាន់ដ៏ធំនៅក្នុងពុទ្ធប្រវត្តិបាទមុនពេលដែលព្រះអង្គទ្រង់បានត្រាស់ដឹងកាលនោះព្រះពុទ្ធអង្គទ្រង់គង់នៅលើរតនបល្ល័ង្កក្រោមដើមពោធិព្រឹក្សនៅដែនពុទ្ធគយាបាទហើយក៏មានមាមានអីហ្នឹងមកផ្ចាល់ផ្ចាញ់ព្រះអង្គឲ្យជាដើមចឹងទៅក៏ប៉ុន្តែមានេះក៏សូមបញ្ជាក់ថាមាហ្នឹងវាមានកលិសមីអីជាដើមចឹងទៅក៏នេះដែរហៅថាមាចឹងដែរក៏ប៉ុន្តែមានៅក្នុងពុទ្ធប្រវត្តិនោះគឺមានកូនមានចៅមានអីហោហែមកចឹងត្មងប្រើអាវុធអីផ្សេងផ្សេងបាទហើយដូចជានៅក្នុងពីហងបាទពុទ្ធជ័យជ័យជំនះទាំង8របស់ព្រះសម្មាសម្ពុទ្ធក៏មានសម្ដែងអំពីកន្លែងនៃព្រះអង្គផ្សាយមាដែរបាទគឺមារាតិរេកម្មភិយុទ្ធិតសពរតង្ខូរំបណាលវកមៈកម្មថតយខੰខន្តីសុតន្តវិធិនាចិត្តវាមនិន្ទូអីជាដើមនោះប្រសិនបើបងប្អូនលោកចង់ដឹងរត់ច្បាស់អាចចូលទៅមើលឬក៏ឆែកមើលនៅក្នុងបាទពុទ្ធជ័យមង្គលទាំង8ឬក៏ហៅថាពីហុងនោះបានហើយខ្ញុំបាទសូមបានតែរំលែកជាហោហែមកដល់ហើយក៏ប៉ុន្តែនៅក្នុងទីនេះក៏សូមលើកយកនៅបាលីឬក៏ពាក្យសម្រាប់ស្រែកជ័យឃោសយកមកចែករំលែកដល់បងប្អូនយើងបាទតោះចាប់ផ្ដើមស្រែកជ័យឃោសផ្ចាញ់មាបាទហើយសូមបញ្ជាក់ថាស្រែកហ្នឹងគឺស្រែកអ្នកមិនមែនស្រែកទាំងអស់គ្នាព្រមគ្នាទេគឺមានអ្នកដឹកនាំស្រែកអញ្ចឹងណាបាទហើយអ្នកដែលដឹកនាំស្រែកនោះគឺស្រែកធ្វើម៉េចដាក់មើលពាក្យមើលអក្ខរាវិរុទ្ធនោះឲ្យបានច្បាស់ថាមួយមួយឲ្យច្បាស់ឲ្យដាច់ដាច់ហើយស្រែកយ៉ាងម៉េចឲ្យស្ដាប់ទៅមានអំណាចបាទមានអំណាចមានដៃជះមកតម្ងណាបាទដោយសារតែកន្លែងនេះគឺជាកន្លែងជ័យជំនះរបស់ព្រះសម្មាសម្ពុទ្ធដែលបានយកឈ្នះទៅលើពពលពួកមានោះដោយបារមីទាំងឡាយ10ជាដើមបាទហើយអញ្ចឹងយើងស្រែកយ៉ាងម៉េចបានច្បាស់ច្បាស់មកក៏ប៉ុន្តែខ្ញុំបាទធ្វើការចែករំលែកក៏ដូចជាបង្រៀននៅក្នុងវីដេអូនេះมันបានស្រែកអីឲ្យលឺលឺទេយប់ស្មានឲ្យរំខានគេដេកបាទអញ្ចឹងតោះចាប់ផ្ដើមជាយោហេបាទបានប៉ុណ្ណឹងពុទ្ធាសាសិរីមតោអយ៉ាងមារសច្ចាបាពេមតោបរាជយោបាទអាកន្លែងបរាជយោនេះឲ្យលឺបន្តិចឲ្យមានអំណាចហើយបងអូសឲ្យវែងបាទបញ្ជាក់ថាឈ្នះហើយបាទ again អសាថ្មីជាយោហេពុទ្ធាសាសិរីមតោអយ៉ាងមារសច្ចាបាពេមតោបរាជយោបាទហើយប្រែហើយខ្ញុំបាទមានទាំងប្រែរាយអញ្ចេះហើយនឹងប្រែជាកាបផងដែរព្រះពុទ្ធទ្រង់មានសិរីទ្រង់ឈ្នះមាហើយបាទអាកន្លែងឈ្នះនេះសង្កត់ឲ្យធ្ងន់តិចទៅទ្រង់ឈ្នះមាហើយមាមានចិត្តបាបចុះចាញ់ព្រះអង្គហើយបាទសូមសាទៀតព្រះពុទ្ធទ្រង់មានសិរី ទ្រង់ឈ្នះមាហើយមាមានចិត្តបាបចុះចាញ់ព្រះអង្គហើយ។ បាទ អាកន្លែងហើយហ្នឹង គឺបើយើងកាន់ផ្កាឈុកអីត្រៀមនឹងបូជា ក៏យើងបាចទៅបាចទៅ ដើម្បីបញ្ជាក់ថាពរជ័យណា។ បាទ អាហ្នឹងហើយ ទៅមុខទៀត ប្រែកាបម្ដង។ ព្រះពុទ្ធសាស្តាមានរិទ្ធីអស្ចារ្យ ទ្រង់មានសេរី ទ្រង់ឈ្នះនៅមាចិត្តពីអប្រិយ ដោយព្រះបារមីប្រសើរថ្លៃថ្លា។ មាចិត្តអាក្រក់ ចិត្តបាបក៏ខ្វក់ ចោះចាញ់សាស្តា លើកដៃផ្គុំ លើកដៃបង្គំ ប្រណំហត្ថាដាក់លើសិរសា ចុះចាញ់ព្រះអង្គ។ បាទ នៅកន្លែងនេះគេថាលើកដៃបង្គំទៅ បាទ។